ហោរាសាស្ត្រប្រចាំខែកក្កដាទស្សន៍ទីថាអ្នកឆ្នាំទាំង3នេះឈ្នះអស់ទុក្ខលំបាករួចផុតពីរឿងអាក្រក់ត្រឹមនេះហើយដំណឹងល្អសម្រាប់អ្នកឆ្នាំទាំង3នេះចាប់ពីខែនេះទៅអ្នកនឹងបានរួចចាកពីទុក្ខលំបាកហើយរឿងអាក្រក់អាក្រក់ក៏លុតផុតត្រឹមនេះហើយមួយឆ្នាំវកនាំមុខកម្ពូអ្នកឆ្នាំស្វាយជាឆ្នាំដែលសំណាងបំផុតក្នុងខែនេះមិនមែននិយាយបំផ្លើសទេនេះជាខែឧទ្ទិសលាភសំណាងដល់អ្នកដែលកើតឆ្នាំស្វាព្រោះថាអ្វីក៏ដោយដែលអ្នកធ្វើនឹងអំណោយផលហើយអ្នកនឹងទទួលបានការគាំទ្រយ៉ាងខ្លាំងពីគ្រប់គ្នាទាំងការងារហិរញ្ញវត្ថុនិងស្នេហាសុទ្ធតែលូនចូលរក្សាស្នាមញញឹមនៅក្នុងខែនេះស្វាគមន៍លាភសំណាងរបស់អ្នកពីឆ្នាំរកាអ្នកឆ្នាំមន់ជាមនុស្សមានចិត្តមុតស្រួចនឹងការកណនីដែលអាចបត់បែនបានហើយក្នុងពេលជាមួយគ្នានេះដែរដោយមានជំនួយដ៏អស្ចារ្យពីព្រះនៃសំណាងអ្នកឆ្នាំមន់អាចទទួលបានភាពជោគជ័យជាច្រើនយ៉ាងងាយស្រួលនៅក្នុងគ្រប់វិស័យដែលពួកគេបន្តការងាររបស់អ្នកដំណើរការយ៉ាងរលូនគួរឲ្យភ្ញាក់ផ្អើលលើសពីនេះលុយកាក់នឹងជីវិតស្នេហារបស់អ្នកក៏ទទួលបាននៅភាពរីកចម្រើនគួរឲ្យកត់សម្គាល់ផងដែរ3ឆ្នាំចរអ្នកដែលកើតក្នុងឆ្នាំចរនៅខែកក្កដាឆ្នាំ2024នេះកាយសំណាងរបស់អ្នករះឡើងហើយដោយសារភាពធន់និងភាពមុតចិត្តរបស់អ្នកជួយឲ្យអ្នកសម្រេចបាននៅលទ្ធផលគួរឲ្យចាប់អារម្មណ៍ជាច្រើនការងាររបស់អ្នកឆ្នាំជំនាញបោះជំហានធំធំជាច្រើនឆ្ពោះទៅមុខភាពលំបាកនឹងឧបសគ្គត្រូវបានដោះស្រាយបន្តិចម្ដងដោយបើកឱកាសថ្មីៗជាច្រើនអ្នកអាចនឹងត្រូវបានដំឡើងឋានៈឬចាត់តាំងគម្រោងសំខាន់ដែលជួយបញ្ជាក់ជំហររបស់អ្នកក្នុងខែនេះព្រះអាទិត្យរះនាំលាភសំណាងច្រើនក្នុងទំនាក់ទំនងនិងលាភសំណាងសម្រាប់មនុស្សកើតឆ្នាំជារោអ្នកជំនួញនិងតេកទីនប្រាក់ចំណេញខ្ពស់ដោយសារការដើរលើផ្លូវត្រូវការវិនិយោគពីមុននិងចាប់ផ្ដើមសងវិញប្រាក់ចំណូលពីការងារគោលនិងការងារក្រៅបន្ថែមនឹងការឡើងយ៉ាងខ្លាំងដែលនាំមកនូវជីវិតកាន់តែមានផាសុកភាពនិងវិបុលភាពបាននិយាយពីរឿងស្នេហាវិញលាភរបស់អ្នកឆ្នាំចរក៏អំណោយផលច្រើនដែរអ្នកនៅលីវអាចជួបអ្នកដែលផ្លាស់ប្ដូរជីវិតជាមនុស្សដែលគេស្វែងរកគ្រប់ពេលវេលា